បាទជម្រាបសួរបាទវិលមកជួបគ្នាទៀតហើយនៅព័ត៌មានតារាបាទថ្ងៃនេះ Channel មនរមបានព័ត៌មាននៅព័ត៌មានថ្មីមួយបាទនោះគឺពាក់ព័ន្ធទៅនឹងនីរតនាម្ចាស់ពានរង្វាន់ Cambodia Idol បាទហើយព័ត៌មាននោះគឺមានចំណងជើងថាស្ងាត់ស្ងាត់ម្ចាស់ពាន Cambodia Idol នីរតនាបដូររថយន្តស៊េរីទំនើបទៀតហើយបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាសូមតាមដានអ្នកនរគ្នាបាទម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី1ដែលមានទឹកដមសម្លេងពីរោះរណ្ដំគឺកំឡោះវ័យក្មេងនីរតនាបានក្លាយទៅជាតារាចម្រៀងអាជីពប្រចាំនៅក្នុងផលិតកម្មហងមាសកាលពីឆ្នាំ2015កន្លងមកហើយបច្ចុប្បន្ននេះប្រជាប្រិយភាពរបស់លោកកាន់តែកើនឡើងជាលំដាប់ផងដែរហើយក្លាយខ្លួនទៅជា Idol នៅក្នុងឌួងចិត្តបណ្ដាមិត្តយុវវ័យដែលជាអ្នកគាំទ្រផងដែរបើក៏លេចមើលពីជីវិតឯកជនរបស់លោកនីរតនាវិញក៏កាន់តែខ្លាំងឡើងសន្តោសក៏កាន់តែឡើងកោតខ្លាំងណាស់ដែរដោយសារតែទទួលបានភាពជោគជ័យទាំងនេះលោកបានផ្លាស់ប្ដូររថយន្តជាហោហែផងដែរតាំងពីរថយន្តប្រុសលុចស៊ីអអិច350ស្ងាត់ស្រាប់តែតារាចម្រៀងលោកនីរតនាប្ដូររថយន្តស៊េរីទំនើបទៀតហើយគណៈដែលលោកកំពុងតែជិះរថយន្តទំនើបមួយគ្រឿងម៉ាកលុចស៊ីអអិច350នៅឡើយហើយជាក់ស្ដែងកាលពីម្សិលមិញនេះលោកនីរតនាបានបង្ហោះរូបកូនឡានស៊េរីម៉ាកMazda មួយគ្រឿងដែលមានស្លាកលេខស្រាប់នៅលើ Facebook page ខ្លួនដោយសរសេរសារយ៉ាងដូចនេះថាយើងអាចនឹងកើតមកមិនបានរស់នៅលើកំណត់ទ្រពដូចគេក៏ពិតមែនក៏ប៉ុន្តែអ្វីដែលយើងយកមកជាមួយនោះគឺទេពកោសលនិងជំនាញពិសេសតខ្លួនទ្រាំបន្តិចទៀតប្រឹងបន្តិចទៀតតស៊ូបន្តិចទៀតយើងនឹងឈានទៅដល់គោលដៅរបស់យើងជាក់ជាមិនខានបាទនេះគឺពាក្យសម្ដីរបស់លោកនីរតនាបាទហើយនេះគឺជាឡានស៊េរីថ្មីដែលគាត់បង្ហាញហ្នឹងបាទនៅលើ page របស់គាត់ហ្នឹងបាទបាទនេះគាត់ដូឡានជាហោហែរបស់គាត់ដែរបាទនេះគាត់អាឡានសេរីចាស់គាត់គឺម៉ាក់ប្រុសហ្នឹងបាទនេះតាំងពីសាឡានម៉ាក់ប្រុសគាត់បាទនេះលុចស៊ីអអិច350របស់គាត់ហ្នឹងបាទឥឡូវឡើងដល់ Mazda ហើយបាទនេះរូបគាត់បាទនេះគាត់មកញឹមស្រស់ណាបាទនេះគាត់ជាមួយនឹងលុចស៊ី RX 350របស់គាត់ហ្នឹងបាទមានសីស្អាតទៀតនៅចិត្តទៀតហ្នឹងនេះគាត់បាទជាមួយរុកលេងលេងបាទនេះគាត់ជាមួយនឹងតារាជំនាញថ្មី
បានណាបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះហើយបងមានសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អទៀតបាទហើយអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមអរគុណសូមជម្រាបលា